ជូនពីព័ត៌មានអន្តរជាតិវិញម្ដងដែលផ្ដាំនិយាយអំពីប្រទេសទូគីអញ្ញាធរទូគីកាលពីថ្ងៃសុក្រម្សិលមិញបានចាប់ខ្លួនមនុស្ស13នាក់ដែលបានរិះគន់រដ្ឋាភិបាលក្នុងរឿងបោកប្រតិបត្តិការកងទ័ពនៅទឹកដីភាគខាងជើងសេរីតាំងពីថ្ងៃទី20កុម្ភៈមកកងទ័ពទូគីបានបើកយុទ្ធនាការវាយប្រហារទៅលើក្រុមទាហានគូឌីស្ថានសេរីដែលទូគីចាត់ទុកថាជាក្រុមភេរវនិយមដែលគ្រោះថ្នាក់សម្រាប់សន្តិសុខជាតិទូគីសូមស្ដាប់ឈៀងបុប្ផានៅក្នុងចំណោមមនុស្ស13នាក់ដែលប៉ូលីសទូគីចាប់ខ្លួននៅថ្ងៃសុក្រម្សិលមិញមាន11នាក់គឺជាថ្នាក់ដឹកនាំជាន់ខ្ពស់របស់សមាគមគ្រូពេទ្យទូគីដែលជាអ្នកផ្ដួចផ្ដើមគំនិតដំបូងសរសេរអត្ថបទរិះគន់ប្រឆាំងចំណាត់ការយោធារបស់រដ្ឋាភិបាលទូគីនៅក្នុងទឹកដីសេរីតាមកាសែតទូគីមនុស្សជាច្រើនត្រូវបានចាប់ខ្លួនដោយសារតែពួកគេបានសរសេរគាំទ្រអត្ថបទរបស់សមាគមគ្រូពេទ្យនៅលើបណ្ដាញសង្គមសមាគមគ្រូពេទ្យទូគីបានសរសេរចាត់ទុកសង្គ្រាមថាជាជំងឺសាធារណៈនិងបានទាមទារឲ្យបញ្ចប់សង្គ្រាមនៅគ្រប់កន្លែងការចាប់ឃុំខ្លួនគ្រូពេទ្យទូគីគឺជាឧទាហរណ៍មួយទៀតដែលស្ដែងឲ្យឃើញពីវិធានការបង្ក្រាបមិនយកយល់របស់រដ្ឋាភិបាលទូគីទៅលើអ្នកដែលហ៊ានប្រឆាំងរិះគន់នឹងខ្លួនចាប់តាំងពីទូគីបើកប្រតិបត្តិការយោធាវាយប្រហារទៅលើក្រុមគុកឌីស្ថានសេរីនៅទឹកដីភាគខាងជើងសេរីនៅថ្ងៃទី20មករាមកលោកប្រធានាធិបតីទូគីរេស៊ីបយ៉ាក់ដូហ្គានបាននិយាយប្រមានរួចហើយថាអ្នកដែលហ៊ានរិះគន់ឬក៏តវ៉ាប្រឆាំងទៅនឹងអន្តរាគមន៍យោធារបស់ទូគីនៅទឹកដីសេរីនោះនឹងប្រឈមទៅនឹងការដាក់ទោសដ៏ធ្ងន់មួយនៅថ្ងៃសុក្រម្សិលមិញរដ្ឋមន្ត្រីការបរទេសអឺរ៉ុបហើយនិងអ្នកទទួលបន្ទុកគណៈកម្មការទទួលបន្ទុកការពង្រីកវិសាលភាពអឺរ៉ុបបានសម្ដែងការព្រួយបារម្ភពីអព្យាក្រឹតភាពហើយនិងភាពយុត្តិធម៌របស់តុលាការទូគីនៅក្រៅការចាប់ឃុំខ្លួនក្រុមគ្រូពេទ្យទូគីចាប់តាំងពីបើកប្រតិបត្តិការយោធានៅក្នុងទឹកដីសេរីមកនៅក្នុងហេតុផលរបស់សម្អាតក្រុមគុកឌីស្ថានដែលជាក្រុមភេរវជននៅក្នុងក្រសែភ្នែករបស់ទូគីនោះអញ្ញាធរទូគីនៅក្នុងសឹកវិញបានប្រមូលចាប់ឃុំខ្លួនមនុស្សប្រមាណ300នាក់នៅក្នុងបទឃោសនាគាំទ្រក្រុមភេរវនិយមតាមកាសែតក្នុងសឹកទូគីអ្នកដែលអញ្ញាធរទូគីចាប់ខ្លួនភាគច្រើនគឺពួកគេបានសរសេរនៅលើបណ្ដាញសង្គមដែលបានបញ្ចេញមតិប្រឆាំងទៅនឹងប្រតិបត្តិការយោធារបស់ទូគីនៅខេត្តអាហ្វ្រាំងនៅក្នុងទឹកដីសេរីក្រុមអញ្ញាធរចិនបាននិយាយថាមនុស្សចំនួន18នាក់បានរងរបួសក្នុងនោះមានធ្ងន់ធ្ងរចំនួន3នាក់បន្ទាប់ពីរថយន្តដឹកទំនិញធុនតូចមួយគ្រឿងបានបុករះមកលើអ្នកថ្មើរជើងនៅលើវិថីនៃក្រុងស៊ីងហៃប្រទេសចិនកាលពីថ្ងៃសុក្រយ៉ាងណាក៏ដោយប៉ូលីសនៅក្រុងស៊ីងហៃមិនទាន់បានបញ្ជាក់ពីមូលហេតុនៅពីក្រោយការបុករះនេះនៅឡើយនោះទេសមាជិកសភាអាមេរិកនៅថ្ងៃប្រហ័សទៅបានស្នើគណៈកម្មាធិការរង្វាន់នូបែលសន្តិភាពឲ្យតែងតាំងសកម្មជននៃចលនាប្រជាធិបតេយ្យនៅហុងកុងជាជ័យលាភីរង្វាន់នូបែលសន្តិភាពនៅខែតុលាឆ្នាំ2018ខាងមុខនេះសកម្មជនហុងកុងដែលបានតស៊ូមតិយ៉ាងគគ្រឹកគគ្រេងនៅក្នុងឆ្នាំ2014ដើម្បីទាមទារឲ្យមានកំណែទម្រង់នយោបាយមួយដើម្បីប្រជាធិបតេយ្យនៅហុងកុងនួយបេកណដេតជូនប៉តមីនីនៅក្នុងលិខិតមួយជូនដល់គណៈកម្មាធិការខាងរង្វាន់ Nobel សមាជិកសភាអាមេរិកទាំងខាងបក្សសាធារណរដ្ឋនិងបក្សប្រជាធិបតេយ្យបានវាយតម្លៃថាសកម្មជននៃចលនាដើម្បីប្រជាធិបតេយ្យនៅហុងកុងដែលមានឈ្មោះ Joshua Hong, Nathan Law និង Alex Chow ត្រូវតែផ្ដល់កិត្តិយសជូនដល់ពួកគេដោយទទួលស្គាល់ចំពោះការតស៊ូប្រឹងប្រែងរបស់ពួកគេដោយសន្តិភាពដើម្បីនាំមកនូវគំនិតទម្រង់នយោបាយនិងសិទ្ធិនៅក្នុង
ការសម្រេចចិត្តដោយខ្លួនឯងនៅហុងកុងសមាជិកសភាអាមេរិកបានអះអាងទៀតថាសកម្មជនហុងកុងទាំង3រូបខាងលើនេះក៏ព្រមទាំងអ្នកចូលរួមទាំងអស់នៅក្នុងចលនាដើម្បីប្រជាធិបតេយ្យនៅហុងកុងគឺតំណាងឲ្យនៅការប្រាថ្នាចង់បានសុខសន្តិភាពរបស់ពលរដ្ឋហុងកុងដែលទាមទារស្វ័យភាពការរក្សាទុករបៀបបបរស់នៅរបស់ពួកគេនិងការសម្រេចឲ្យបាននៅរបបលទ្ធិប្រជាធិបតេយ្យនៅហុងកុងគូរំលឹកថាសកម្មជនដើម្បីប្រជាធិបតេយ្យហុងកុងទាំង3រូបនេះត្រូវបានតុលាការនៅហុងកុងផ្តន្ទាទោសកាលពីខែសីហាឆ្នាំ2017ឲ្យជាប់ឃុំឃាំងក្នុងពន្ធនាគារពី6ខែទៅ8ខែក្នុងទួលនីតិរបស់ពួកគេនៅក្នុងចលនាបដិកម្មនៅហុងកុងម្យ៉ាងទៀតសកម្មជន2រូបគឺJoshua Wong និង Nathan Law ធ្លាប់បានបង្កើតនៅគណៈបកមួយឈ្មោះ Demositos ដែលធ្វើយុទ្ធនាការដើម្បីឯករាជ្យនៅហុងកុងនិងសិទ្ធិរបស់ហុងកុងនៅក្នុងការកំណត់ជោគវាសនាដោយខ្លួនឯងឲ្យបាននៅមុនឆ្នាំ2047សមាជិកសភាអាមេរិកទាំង3រូបក៏បានគូបញ្ជាក់ផងដែរពីកំហឹងនឹងការសងសឹករបស់គណៈកម្មាធិការរង្វាន់ Nobel នៅក្នុងការប្រឆាំងទល់នឹងគណបក្សកុម្មុយនីសនិងរដ្ឋាភិបាលចិនដោយបានប្រគល់រង្វាន់ Nobel ដល់អ្នកទស្សនយោបាយចិនដ៏ល្បីឈ្មោះមួយរូបគឺលោក Li Xiaobo ក្នុងឆ្នាំ2010ជ័យលាភីរង្វាន់ Nobel រូបនេះត្រូវបានអាជ្ញាធរចិនផ្តន្ទាទោសកាលពីឆ្នាំ2017និងបានទទួលអនិច្ចកម្មក្នុងខែកក្កដាឆ្នាំ2017នោះដែរចិនបានចោទប្រកាន់សហរដ្ឋអាមេរិកថាបានប្រមាថទៅលើបណ្ដាប្រទេសនៅអាមេរិកឡាទីនក្រោយពីរដ្ឋមន្ត្រីការបរទេសអាមេរិកលោករិចធីលសុនបានព្រមានប្រទេសនានានៅក្នុងតំបន់នោះអំពីការពឹងផ្អែកលើលុបទៅលើចំណងសេដ្ឋកិច្ចជាមួយប្រទេសចិនថ្លែងក្នុងសន្ទរកថាមួយនៅមុនដំណើរបំពេញទស្សនកិច្ចទៅកាន់ប្រទេសមិចស៊ិចអាសង់ទីនពេរូកូឡុំប៊ីនិងចាម៉ៃកាលោកធីលសុនបានលើកឡើងថាចិនកំពុងបង្កើនឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់អាមេរិកខាងត្បូងតាមរយៈការចេះលុយដើម្បីតាក់ទាញយកតំបន់នេះយកទៅពឹងផ្អែកនឹងរណបទីក្រុងប៉េកាំងនៅក្នុងសេចក្តីថ្លែងការណ៍មួយផ្សេងទៀតដែលចេញផ្សាយឆ្លើយតបចំពោះការអធិប្បាយរបស់លោកធីលសុនក្រសួងការបរទេសចិនបានបញ្ជាក់ថាកិច្ចសហប្រតិបត្តិការរវាងចិននិងតំបន់អាមេរិកឡាទីនគឺឈរលើផលប្រយោជន៍និងតម្រូវការរួមហើយអ្វីដែលសហរដ្ឋអាមេរិកបានលើកឡើងគឺប្រឆាំងទាំងស្រុងទៅនឹងការពិតព្រមទាំងបានបង្ហាញពីការប្រមាថចំពោះបណ្ដាប្រទេសភាគច្រើននៅអាមេរិកខាងត្បូងប៉ូលីសភូមិបានចាប់ខ្លួនបុរសម្នាក់ដែលបានបោះគ្រាប់បែកចូលទៅក្នុងគេហដ្ឋានរបស់លោកស្រីអុងសានស៊ូជីនៅទីក្រុងយ៉ងគូនៅក្នុងសប្តាហ៍នេះជាសំណាងល្អនៅថ្ងៃកើតហេតុលោកស្រីអុងសានស៊ូជីមិនបានស្នាក់នៅក្នុងគេហដ្ឋានរបស់លោកស្រីនោះឡើយក្រោយហេតុការណ៍នេះបុរសខាងលើត្រូវបានចាប់ខ្លួនហើយបានសារភាពថាគេធ្វើដូច្នេះដោយសារតែខ្លួនមានជំងឺផ្លូវចិត្តជាការកត់សម្គាល់រដ្ឋាភិបាលរបស់លោកស្រីអុងសានស៊ូជីកំពុងតែញាំញីដោយការរិះគន់និងថ្កោលទោសពីសំណាក់សកម្មជនសិទ្ធិមនុស្សនិងសហគមន៍អន្តរជាតិពាក់ព័ន្ធនឹងវិបត្តិជនភៀសខ្លួនរូហិងញ៉ាយើងបញ្ចប់ព័ត៌មានអន្តរជាតិដែលនាយកអំពីវិបត្តិជនភៀសខ្លួនរូហិងញ៉ាដដាលរដ្ឋាភិបាលភូមាបានបដិសេធរបាយការណ៍មួយដែលបានលើកឡើងអំពីរណ្ដៅសັບធំធំចំនួន5នៃក្រុមរូហិងញ៉ានៅក្នុងភូមិមួយដែលរងការវិប្រហារដោយភេរវកម្មទៅលើជនជាតិភៀសតិចមូស្លីមនៅរដ្ឋអាខិនកងទ័ពភូមាត្រូវបានគេចាប់ប្រកាន់ពីបទធ្វើយុទ្ធនាការបោះសម្អាតប្រឆាំងជនជាតិរូហិងញ៉ា7.7សែននាក់ដែលបានរត់ភៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដេសចាប់តាំងពីខែសីហាឆ្នាំ2017មកវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានាទីបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្ដាហ៍ដែលជាការរៀបចំជូនដោយសៀងភារៈក្រោយមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលឯកគំហុងលើកឡើងអំពីវិសាស្ត្រនកម្មសេចក្តីព្រៀងច្បាប់រដ្ឋធម្មនុញ្ញទទួលបានការគ្រប់គ្រងផងនិងរិះគន់ផងនិងចុងបញ្ចប់នៃកម្មវិធី